បន្តទស្សនានៅព័ត៌មានជាបន្តទៀតទស្សនិកជនជាទីមេត្រីឯកឧត្តមសាស្ត្រាចារ្យឈីងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងជាប្រធានក្រុមការងារចុះជួយខណ្ឌសន្តិសុខរាជធានីភ្នំពេញរួមជាមួយនឹងឯកឧត្តមម៉មប៊ុនហេងតំណាងរាស្ត្រមណ្ឌលរាជធានីភ្នំពេញនិងលោកម៉ៅម៉ាណិតប្រធានគណៈកម្មាធិការគណៈបកខណ្ឌសន្តិសុខគឺបានដឹកនាំសមាជិកសមាជិកាចូលរួមពិធីបើកយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខណ្ឌអាណត្តិទី4ឆ្នាំ2024នៅខណ្ឌសែនសុខដែលកម្មវិធីនេះគឺរៀបចំធ្វើឡើងនៅថ្ងៃទី17ឧសភាឆ្នាំ2024នេះតែម្ដងក្នុងពិធីបើកយុទ្ធនាការនេះគឺមានការចូលរួមពីសមាជិកសមាជិកាចូលរួមហែកក្បួនបើកយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខណ្ឌអាណត្តិទី4ឆ្នាំ2024ខណ្ឌសែនសុខសរុបចំនួន1660នាក់រថយន្តកូរ៉េនិង Pick up 65គ្រឿងម៉ូតូកង់3សរុបចំនួន33គ្រឿងនិងម៉ូតូសរុបចំនួន528គ្រឿងឯកឧត្តមសាស្ត្រាចារ្យឈីងរ៉ាបានសម្ដែងនៅសេចក្តីសប្បាយរីករាយនិងថ្លែងអំណរគុណដល់សមាជិកសមាជិកាគណៈបកប្រជាជនទាំងអស់ដែលតែងតែជឿទុកចិត្តនិងបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាជាពិសេសការមកជួបជុំគ្នារបស់សមាជិកសមាជិកាក្នុងពិធីបើកយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខណ្ឌអាណត្តិ4នៃឱកាសនេះគឺជាការបង្ហាញនូវសាមគ្គីឯកភាពនិងការគាំទ្រយ៉ាងមុតមមចំពោះគណៈបកប្រជាជនកម្ពុជាសូមបញ្ជាក់ផងដែរថាតាមរយៈសារលិខិតរបស់សម្ដេចអគ្គមហាសេនាបតីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាក្នុងឱកាសបើកយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុមប្រឹក្សាក្រុងស្រុកខណ្ឌអាណត្តិទី4ឆ្នាំ2024នេះបានបញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋជនរួមជាតិជាទីគោរពស្រឡាញ់យ៉ាងដូចនេះថានៅថ្ងៃទី26ខែឧសភាឆ្នាំ2024ត្រូវនៅថ្ងៃអាទិត្យ4រោចខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2568ខាងមុខនេះគឺជាថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុមប្រឹក្សាក្រុងស្រុកខណ្ឌអាណត្តិទី4ដែលជាការបោះឆ្នោតមួយដ៏មានសារៈសំខាន់សម្រាប់ការបន្តជំរុញដំណើរការអភិវឌ្ឍសង្គមជាតិយើងជាពិសេសការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិទោះបីការបោះឆ្នោតនេះជាការបោះឆ្នោតអសកលប៉ុន្តែគឺជាការបោះឆ្នោតដែលកើតចេញពីឆន្ទៈរបស់ប្រជាជនកម្ពុជាពិតប្រាកដព្រោះថាសមាជិកសមាជិកានៃក្រុមប្រឹក្សាឃុំសង្កាត់ក្នុងតំណែងដែលជាអ្នកបោះឆ្នោតផ្ទាល់គឺជាអ្នកតំណាងដ៏ឧត្តមឧត្តមរបស់ប្រជាជនដែលបានប្រសូតចេញពីឆន្ទៈរបស់ប្រជាជនគណៈបកប្រជាជនកម្ពុជាសូមប្រកាសជាអឡារិកនៅការចូលរួមក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុមប្រឹក្សាក្រុងស្រុកខណ្ឌអាណត្តិ4នេះដោយគោរពអនុវត្តយ៉ាងខ្ជាប់ខ្ជួនតាមច្បាប់បទបញ្ជានីតិវិធីនិងក្រមសីលធម៌នៃការបោះឆ្នោតនិងគោរពលទ្ធផលនៃការបោះឆ្នោតគណៈបកប្រជាជនកម្ពុជាចូលរួមជាមួយបណ្ដាគណៈបកនយោបាយមជ្ឈដ្ឋានចម្រើនជឿនលឿននានាក្នុងសង្គមនិងអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ដើម្បីរក្សាបរិយាកាសនយោបាយសម្រាប់ការបោះឆ្នោតឲ្យប្រព្រឹត្តទៅប្រកបដោយលក្ខណៈសេរីយុត្តិធម៌មានសណ្ដាប់ធ្នាប់ល្អនិងសុវត្ថិភាព។